បាទសួស្តីអ្នកទាំងអស់គ្នាថ្ងៃនេះខ្ញុំមានវីដេអូមួយចង់បង្ហាញអ្នកទាំងអស់គ្នាទាក់ទងទៅនឹងអឺចំនួនលុយដែលយើងទទួលបានពីអឺការរកលុយតាម YouTube Short អញ្ចឹងណាហើយសូមបញ្ជាក់ផងដែរថាខ្ញុំមិនអ្នកជំនាញខាង YouTube ខាងរកលុយតាមអនឡាញនេះទេគាត់ថាខ្ញុំឃើញគេធ្វើទៅខ្ញុំក៏upload វីដេអូលេងចូលទៅក្នុង channel ទៅវាដើរដើរទៅដោយសារខ្ញុំមាន AdSense មានអីចឹងដែរទៅក៏វាទទួលបានកម្រៃខ្លះពីនោះមកអញ្ចឹងយើងមកខាតពេលយូរឥឡូវយើងមកមើល view អញ្ចឹងក្នុងរយៈពេល28ថ្ងៃនេះវាបានខ្ញុំ channel របស់ខ្ញុំនេះ short នេះវាដើរបាន4លាន view អញ្ចឹងយើងមើលចឹងខ្ញុំចាប់ផុសមកចាប់ពីថ្ងៃវីខែ1មកណាចាប់ពីថ្ងៃ1មកខ្ញុំចាប់ផ្ដើមផុសហើយចូលឆ្នាំ2025ណាចឹងវាដើរមកតិចតិចតិចរហូតដល់វាដើរនេះវាផ្ទុះផ្ទុះខ្លាំងនៅខែអឺខែ3នេះទៅវាដើរអញ្ចឹងណារហូតដល់90ថ្ងៃនេះវាបាន6លាន view អញ្ចឹងវាឡើងបានអា like នេះរហូតដល់ 93K ហើយ subscribe ឡើងបានពី 10K ដែរអញ្ចឹង channel នេះវាមាន 3 10K អញ្ចឹងចាប់ពីផុសមកពីមុនមាន 1K ទេចាប់ពីផុសមកវាឡើងបាន 10K ជាង 3K នេះហើយផុសរាល់ថ្ងៃណានេះផុស short រហូតចឹងថ្ងៃខ្លះច្រើនថ្ងៃខ្លះតិចអានេះវាដាច់វាអត់គណនាឲ្យណាអឺឥឡូវយើងទៅមើលបងប្អូនគ្នាតើតើលុយដែលខ្ញុំបង្កើតវីដេអូមួយមួយនេះបានបានចុះយើងមកមើល overview បងប្អូនគ្នាចុះអំឡុងពេល90ថ្ងៃនេះដែលខ្ញុំផុសចាប់ពី2025នេះអញ្ចឹងវាឡើងបាន6លាន view អីបើគិតជា watch time វា 33K watch time ប៉ុន្តែ view យើងឃើញថាតិចមែនទែនអើលុយលុយគឺតិចមែនទែនបាន110ដុល្លារជាងដែរហើយវាឡើងត្រឹកត្រឹកតាមនោះណាថ្ងៃខ្លះវាបាន3ដុល្លារអញ្ចឹងទៅ3 2 3 2 2វាមិនធ្លាក់ដល់1ទេចាប់ពីវាឡើងមកអូនេះមួយដែរណាវាចុះដល់1វិញដោយសារវាអត់ត្រូវដើរអញ្ចឹងហើយអ្នកទាំងអស់គ្នាប្រហែលជាគិតថា6លាន view ប្រហែលជាបានលុយច្រើនណាតែតាមពិត short បានតិចមែនទែនហើយបើយើងនិយាយពី audience វិញយើងមកមើល audience របស់ខ្ញុំនេះអឺឥឡូវយើងទៅមើល location របស់ audience ណា ទីតាំងនេះបាទនេះខ្ញុំបង្ហាញឲ្យឃើញអឺទីតាំងគឺបាទឥឡូវយើងមើល short នេះ short គឺបាទវីដេអូរបស់ខ្ញុំគឺវា viral ទៅឥណ្ឌូនេស៊ីចឹងវាអឺខ្មែរយើងមានដែរមាន6.9%អញ្ចឹងណាហើយហ្វីលីពីនម៉ាឡេស៊ីវៀតណាមអញ្ចឹងចុះមានន័យថាវីដេអូនេះមិនមែនខ្មែរមើលច្រើនទេគឺទៅឥណ្ឌូប៉ុន្តែ revenue របស់យើងលុយរបស់យើងគឺបានតិចមែនទែនគេ110ដុល្លារអីទេ6លាន view សម្រាប់ចំនួននេះខ្ញុំគិតតែតិចណាហើយខ្ញុំអត់ដឹងថាអ្នកទាំងអស់គ្នាផ្សេងដែលគាត់ធ្វើ short នោះគាត់មានវិធីយ៉ាងម៉េចបានណាទទួលបានលុយគូសំច្រើនជាងនេះណាថានេះអ្វីដែលខ្ញុំចង់បង្ហាញថា short វាបានតិចណាបាទនេះពីរថ្ងៃចុងក្រោយវាឡើង view មកវិញវាឡើងរហូតដល់មួយថ្ងៃថ្ងៃទី2ម្សិលមិញបានជិត 300K នេះយើងប៉ុន្តែលុយតិចឥឡូវខ្ញុំបង្ហាញវីដេអូមួយវីដេអូដែលវាផ្ទុះបានរហូតដល់1លានអឺនេះខ្ញុំបង្ហាញ short នេះវីដេអូខ្ញុំផុសដាក់ analyze ទេអឺនេះយើងមើលវីដេអូនេះមួយខ្ញុំ analyze យើងមើលបាទនេះវីដេអូនេះមួយអឺចឹងវីដេអូនេះវាបានរហូតទៅដល់1លានគ្នាយើង1លាន view ប៉ុន្តែយើងមកមើលចំនួន1លាន view នេះវាបានលុយតិចមែនទេ13ដុល្លារអញ្ចឹងណា1លាន view បានតែ13ដុល្លារទេហើយបើមើលពី audience វិញខ្ញុំបង្ហាញ audience ថាក្នុងវីដេអូមួយនេះអឺ audience ណៃណាគឺនេះ90%ជាងគឺឥណ្ឌូនេស៊ីណានេះយើងហើយកម្ពុជានេះ0.05%ទេប៉ុន្តែលុយដែលបានមកគឺតិចតិចមែនទេ ចុះអាគ្នាយើងដែលចង់អារោជាមួយ short យើងត្រូវយល់ដែរថា short វាមិនចេះតែផ្ទុះទៅទៅបាន បាទកើបមកទាំងដុំទាំងដុំទេណាអញ្ចឹងវាពិបាកដែរអាបើគ្នាយើងណាមានវិធីថាវាអាចដាក់ទៅដើរបានច្រើនជាងនេះហើយជួយ comment ប្រាប់ខ្ញុំផងដោយសារខ្ញុំអត់យល់ដែររហូតដល់4 5លាន view បានតិចតិចណាហើយ channel នេះខ្ញុំដាក់ location នៅអាមេរិកដែរតែខ្ញុំផុសអត់ប្រើ VPN ណាណាអញ្ចឹងបច្ចុប្បន្នក៏ខ្ញុំទុកដែរខ្ញុំទុកឲ្យក្មួយរបស់ខ្ញុំគាត់ផុសរាល់ថ្ងៃអញ្ចឹងណានេះជាកម្រៃទៅឲ្យខាងគាត់ណាទេអឺចង់នេះជាវីដេអូមួយខ្ញុំចង់បង្ហាញអ្នកទាំងអស់គ្នាបានឃើញចាតកតងនឹងចំនួនប្រាក់ដែលយើងបានពី view short នៅលើ YouTube ដែលយើងរកនេះ channel អឺស្រុកខ្មែរណាយើងតែវាវា audience